សួស្តីបងប្អូនទាំងអស់គ្នាសូមស្វាគមន៍មកកាន់ channel របស់ខ្ញុំសាជាថ្មីអូខេអញ្ចឹងចូលឆ្នាំចប់ហើយឥឡូវខ្ញុំចាប់ផ្ដើមធ្វើវីដេអូបដាទៀតបាទទាំងកាមេរ៉ាទាំងទូរស័ព្ទទាំងកុំព្យូទ័រអញ្ចឹងបើសិនជាបងប្អូនពេញចិត្តណាចង់តាមដានជាមួយខ្ញុំសូមកុំភ្លេចចុច Subscribe ឲ្យខ្ញុំមួយផងបាទអញ្ចឹងទៅខ្ញុំនឹងព្យាយាមបាទកែតម្រូវនៅចំណុចខុសឆ្គងរបស់ខ្ញុំហើយនឹងខ្ញុំព្យាយាមរកវីដេអូល្អៗចង់បកស្រាយបរិយាយជូនបងប្អូនទាំងអស់គ្នាអូខេអញ្ចឹងវីដេអូនេះខ្ញុំសូមឆ្លើយទៅសំណួររបស់ប្អូនម្នាក់ដែលគាត់បានសួរខ្ញុំនៅលើទីផ្សារខ្មែរយើងហ្នឹង Canon ហើយនិង Nikon ហ្នឹងគាត់គួរតែទិញមួយណាបាទហើយគាត់ជាគេហៅថាជា beginner photographer ដែរអញ្ចឹងចេះខ្ញុំសូមឆ្លើយទៅគាត់ចេះបើសិនជាគាត់ជាអ្នកថតរូបណាគាត់អត់សំដៅទៅលើវីដេអូទេអញ្ចឹងគាត់សំខាន់ណាមានន័យថាគាត់ផ្ដោតសំខាន់ទៅលើរូបភាពអញ្ចឹងខ្ញុំជឿថាប្រហែលជាទៅ Nikon ល្អជាងបាទព្រោះអីរូបភាពថតចេញពី Nikon មកវាខ្ញុំគិតថាយើងអាចមានលទ្ធភាពល្អជាងបាទជាពិសេសបើសិនជាបងប្អូនយករូបភាពទៅកាត់តណាទៅ edit ទៅកែក្នុង adobe Lightroom ទៅក្នុង Photoshop ហ្នឹងទៅអញ្ចឹងរូបភាពថតចេញពី Nikon យើងអាចគេហៅថា recovery យើងអាចយកវិញនៅកន្លែងណាដែលឆេះណាបាទនិយាយឲ្យចំទៅគឺយើងរូបភាពថតចេញពី Nikon ហ្នឹងគឺវាល្អជាងចំពោះ high dynamic range អញ្ចឹងសម្រាប់រូបភាពណាសម្រាប់រូបភាពគឺ Nikon ខ្ញុំគិតថាល្អជាង Canon តែបើសិនជាបងប្អូនគាត់ធ្វើវីដេអូផងធ្វើថតរូបផងអញ្ចឹងកន្លែងនេះខ្ញុំពិបាក recommend Nikon ឲ្យបងប្អូនមែនទែនបាទអញ្ចឹងខ្ញុំគិតថាយើងគួរទៅ Canon ល្អជាងព្រោះអី Canon គឺល្អមែនទែនសម្រាប់វីដេអូណាបាទខ្ញុំនឹង recommend ចំពោះ model អីចាំស្ដាប់ទាំងអស់គ្នារឿងហ្នឹងវាចេះមួយទៀតបើសិនជាបងប្អូនថតដោយប្រើ manual auto focus មានន័យថាយើងជាអ្នកថតយើងនៅឈរពីក្រោយកាមេរ៉ារហូតយើងថតគេអញ្ចឹងយើងអ្នកមូលដៃអញ្ចឹងណាបាទអញ្ចឹងអាហ្នឹងវាអត់ជាបញ្ហាទេប៉ុន្តែជាភាគច្រើនណាដូចខ្ញុំខ្លួនឯងផ្ទាល់ឬក៏អ្នកណាអញ្ចឹងទៅផ្សេងទៀតគាត់ថតរូបគាត់ថតខ្លួនឯងគាត់ដាក់កាមេរ៉ាលើ tripod មកបាទធ្វើម៉េចឲ្យកាមេរ៉ាជាអ្នកចាប់ជាអ្នកសម្រាប់ចិត្តចាប់រូបចាប់ focus ទៅលើមុខយើងដើម្បីឲ្យយើងនឹងច្បាស់ខាងក្រោយអត់ច្បាស់អញ្ចឹងទៅអាហ្នឹងគឺ focus ហ្នឹងឯងអញ្ចឹង Canon យើងមានគេហៅថា dual pixel AF អញ្ចឹង dual pixel AF មួយហ្នឹងគឺល្អមែនទែនអញ្ចឹងអត់ទាន់មានកាមេរ៉ាណាល្អជាង dual pixel AF របស់ Canon ទេនៅពេលនេះនៅឆ្នាំ2018នេះយើងអត់ដឹងទៅថ្ងៃអនាគតទេ Sony ចិត្តតន់ Canon ដែរណាចំពោះ auto focus ក្នុងវីដេអូវាចិត្តតន់បាទប៉ុន្តែ Canon នៅតែល្អជាងបន្តិចបាទល្អជាង Sony បន្តិចតែចំពោះ Nikon នេះវិញចំពោះគេហៅថា feature នៅក្នុងវីដេអូហ្នឹងអត់ល្អទេណា Nikon អត់ល្អសោះចំពោះauto focus វីដេអូវាត្រឡប់មកវិញអញ្ចឹងដូចខ្ញុំនិយាយអញ្ចឹងបើសិនជាបងប្អូនឈរពីក្រោយកាមេរ៉ាអញ្ចឹងអាហ្នឹងមានជាបញ្ហាទេព្រោះអីយើងជាអ្នកមូលណាព្រោះអីយើងជាអ្នកសម្រាប់ចិត្តចង់ឲ្យ focus កន្លែងណាយើងជាអ្នកមូល focus វាប៉ុន្តែចំពោះ YouTuber ចំពោះ vlogger ចំពោះមនុស្សផ្សេងទៀតណាគាត់ចង់បានកាមេរ៉ាដែលមាន auto focus ល្អទោះបីអ្នកថត professional video ក៏ដោយណានៅក្នុង YouTube អ្នកធំបងប្អូនឃើញហើយណាគឺគេប្រើ auto focus ដែរមានអ្នកខ្លះគាត់ក៏ចេះទៅគាត់ថា professional ខ្លះទៀតហើយប្រើ auto focus មានតែឈួតណាមានតែអ្នកហ្នឹងអត់ professional វាអាចអញ្ចឹងក៏ថាបានប៉ុន្តែចំពោះខ្ញុំវិញអត់អញ្ចឹងទេវាអាស្រ័យទៅលើការងាររបស់យើងបើសិនជាបងប្អូនធ្វើការដូចខ្ញុំនិយាយដដែលទេបើសិនជាយើងឈរពីក្រោយណាពីក្រោយកាមេរ៉ាឬបើសិនបងប្អូនធ្វើវីដេអូបងប្អូនមានគ្នាច្រើនបងប្អូនជួយថតគ្នាឯងណាជួយថតហើយជួយសម្រាប់ចិត្តឲ្យ focus កន្លែងណាមានអ្នកមូលអ្នកជួយអញ្ចឹងទៅអញ្ចឹង auto focus ល្អមិនល្អវាអត់សំខាន់ទេព្រោះអីយើងអ្នកឈរពីកាមេរ៉ាយើងអ្នកសម្រាប់ចិត្តអញ្ចឹងត្រឡប់ចូលមកវិញតើ model អ្វីពី Canon ហើយ model អ្វីពី Nikon ដែលគាត់គួរតែទិញបាទពី Canon ខ្ញុំអាច recommend ឲ្យបងប្អូនឆែកណាពិនិត្យមើលទៅលើ Canon SL2 បាទកាមេរ៉ាហ្នឹងគឺល្អមែនតើមាន dual pixel AF មាន APS-C sensor ហើយថតរូបបានច្បាស់ថតវីដេអូក៏ល្អដែរ dual pixel AF ហ្នឹងបាទអញ្ចឹង SL2 ហ្នឹងគឺជាកាមេរ៉ាដែលខ្ញុំ recommend ឲ្យបងប្អូនទិញពីនេះណាពី Canon ណាអាហ្នឹងចំពោះថតរូបផងវីដេអូផងបងប្អូនឆែកទៅជួយឆែក Google មួយទៅឬក៏ទៅហាងកាមេរ៉ានៅស្រុកខ្មែរយើងដូចជាហាងល្អលម្អថ្មីអញ្ចឹងទៅសប្បាយណាស់កាមេរ៉ាអញ្ចឹងទៅចំពោះ Nikon ហ្នឹងវិញខ្ញុំអាច recommend បងប្អូនទៅមើលពួក
đi 5,600 បាទពួកហ្នឹងគឺធូរថ្លៃដែរទេវាប្រហែលគ្នាតែប៉ុណ្ណឹង SL2 500 $600 ហ្នឹងទាំង kit lens វាថតមកស្អាតមកអាហ្នឹងខ្ញុំនិយាយទៅតម្លៃថ្មីណាហើយបើសិនជាបងប្អូនចង់ចំណាយលុយច្រើនជាងហ្នឹងតិចទៀតណាទៅលើកាមេរ៉ាមកទឹកខ្ញុំអាច recommend បងប្អូនទៅពួក Nikon D7100 ឬក៏ D7200 ល្អមែនតើសម្រាប់ការថតរូបគឺល្អមែនតើបាទរូបភាពចេញមកគឺដឹងថាធ្វើឲ្យយើងនឹងរំភើបហ្មងណាគឺ impress គេអញ្ចឹងបាទអញ្ចឹងនេះគឺជាចម្លើយរបស់ខ្ញុំឆ្លើយទៅបងប្អូនម្នាក់ណាដែលគាត់សួរមកខ្ញុំថា Nikon និង Canon បាទអញ្ចឹងបើសិនជាគាត់ជា beginner ណាខ្ញុំអាចចំពោះការថតរូបហ្នឹងបងប្អូនអាចទិញ Nikon ទៅបាទថតវីដេអូផងថតរូបភាពផងតែ Canon ទៅអញ្ចឹងខ្ញុំគិតថាប៉ុណ្ណឹងសិនបាយបាយ